ប្រិយមិត្តទស្សនិកជនយើងបន្តទៅចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិពីលោកកែអរុនវិញម្ដងអតីតអ្នកចាត់ការក្រុម Chelsea លោក Mauricio Pochettino បានយល់ព្រមទទួលការងារជាគ្រូបង្គោលក្រុមបាល់ទាត់បរិសុទ្ធជម្រើសជាតិអាមេរិកហើយនេះបើតាមប្រភពពីសារព័ត៌មាន ESPN ដែលបានចុះផ្សាយកាលពីរសៀលថ្ងៃប្រហោះទី15ខែសីហាឆ្នាំ2024កន្លងទៅអ្នកចាត់ការសញ្ជាតិអាសង់ទីនរូបនេះនៅទំនេរគ្មានការងារធ្វើចាប់តាំងបច្ច័យផ្លូវគ្នាជាមួយក្លឹប Chelsea តាំងពីខែឧសភាមកម្លេះប៉ុន្តែពេលនេះលោកត្រូវទទួលតួនាទីជាគ្រូបង្គោលជម្រើសជាតិអាមេរិកនិងត្រៀមដឹកនាំក្រុមប្រជែងពាន FIFA World Cup ឆ្នាំ2026ក្នុងនាមជាម្ចាស់ផ្ទះ ESPN ក៏បានបញ្ជាក់ឲ្យដឹងទៀតថាបុរសវ័យ52ឆ្នាំជនជាតិអាសង់ទីនម្នាក់នេះត្រៀមដឹកនាំក្រុមជម្រើសជាតិអាមេរិកជាលើកដំបូងក្នុងជំនួបមិត្តភាពអន្តរជាតិជាមួយក្រុមជម្រើសជាតិកាណាដានៅថ្ងៃទី7ខែកញ្ញាខាងមុខនេះនៅទីក្រុង Kansas នៃសហរដ្ឋអាមេរិកគូរំលឹកថាក្រុមបាល់ទាត់បរិសុទ្ធជម្រើសជាតិអាមេរិកគ្មានគ្រូបង្គោលតាំងពីខែកក្កដាម្ល៉េះបន្ទាប់ពីសហព័ន្ធកីឡាបាល់ទាត់អាមេរិកបានបញ្ចប់ទួនាទីលោក Greg Berhalter ដោយសារតែដឹកនាំក្រុមប្រជាជនក្នុងវគ្គចែកពូលនៃពានរង្វាន់ Copa America ទាំងដែលខ្លួនជាម្ចាស់ផ្ទះកាលពីរសៀលថ្ងៃប្រហោះកន្លងទៅនេះក្លឹប Bayern Munich បានធ្វើសន្និសីទសារព័ត៌មានបង្ហាញមុខកីឡាករចំនួនថ្មីរបស់ពួកគេគឺកីឡាករ Michael Olivier បន្ទាប់ពីកីឡាកររូបនេះបានធ្វើដំណើរទៅដល់ទីក្រុង Munich ប្រទេសអាល្លឺម៉ង់ក្រោយជួយក្រុមជម្រើសជាតិបារាំងអាយុក្រោម23ឆ្នាំប្រជែងបានត្រឹមមេដាយប្រាក់ក្នុងព្រឹត្តិការណ៍អូឡាំពិករដូវក្តៅឆ្នាំ2024នៅទីក្រុងប៉ារីសនៅក្នុងកម្មវិធីសន្និសីទនោះលោក Mark Abel ដែលជានាយករបស់ក្លឹបបានសរសើរ Olivier ចំចំថាមានកម្រិតសមត្ថភាពខ្ពស់ពិសេសជើងឆ្វេងរបស់គេពិតជាល្អមែនទែនហើយគេអាចលេងបំរើប្រយុទ្ធស្លាប់បានយ៉ាងល្អថែមទាំងអាចលេងបំរើកណ្ដាលបានទៀតចំណែកឯកីឡាករ Michael Olivier បានប្រាប់ថាគេពិតជាមានអារម្មណ៍កក់ក្ដៅណាស់ដែលបានមកចូលរួមជាមួយនឹងក្លឹបយក្សនៅអាល្លឺម៉ង់ដូចជា Bayern Munich នេះហើយគេបានរំលឹកទៅដល់គ្រាដែលគេធ្លាប់លេងជាមួយ Jamal Musiala កាលពីនៅថ្នាក់ក្លឹប Chelsea ខណៈពេលនេះពួកគេបានមកជួបជុំគ្នាម្ដងទៀតនៅ Bayern Munich ដោយរំពឹងថានឹងអាចទទួលបានជោគជ័យទាំងអស់គ្នានៅទីនេះគូបញ្ជាក់ថាខ្សែបម្រើសញ្ជាតិបារាំងរូបនេះផ្ទេរពីក្លឹប Crystal Palace នៅក្នុងតម្លៃ60លានអឺរ៉ូបូករួមទាំងអត្ថប្រយោជន៍បន្ថែមជាមួយកិច្ចសន្យារយៈពេល5ឆ្នាំធ្វើឲ្យគេនៅជាមួយក្លឹប Bayern Munich រហូតដល់ឆ្នាំ2029ឪពុករបស់កីឡាករ Lamine Yamal គឺលោក Mounir Nasrawi បន្តសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដដែលបន្ទាប់ពីលោកត្រូវបានគេចាក់នឹងកំបិតកាលពីថ្ងៃពុធទី14កន្លងទៅនេះបើតាមការចុះផ្សាយរបស់ប៉ុស TVE ហេតុការណ៍នេះបានកើតឡើងនៅចំណតឡានមួយកន្លែងនៅភូមិអេសានប្រទេសក្នុងទីក្រុងម៉ាតារ៉ូនេះបើតាមការចុះផ្សាយដំបូងដោយកាសែត La Vanguardia កម្លាំងនគរបាលនៅមូលដ្ឋាននោះបានប្រាប់សារព័ត៌មាន Reuters ថាជនសង្ស័យ3នាក់ត្រូវបានឃាត់ខ្លួនភ្លាមៗក្រោយហេតុការណ៍នោះកើតឡើងប៉ុស TVE របស់អេស្ប៉ាញបានផ្សាយបន្ថែមកាលពីថ្ងៃប្រហោះម្សិលមិញថាស្ថានភាពរបួសរបស់ឪពុក Lamine Yamal ដំបូងធ្ងន់ធ្ងរប៉ុន្តែឥឡូវគាត់មានស្មារតីឡើងវិញហើយតាមរបាយការណ៍នគរបាលបានឲ្យដឹងថាឪពុករបស់ម្ចាស់ជើងឯកទ្វីបអឺរ៉ុបរូបនេះត្រូវបានគេចាក់រហូតដល់ទៅ3កំបិតគឺចំពោះចំនួន2កំបិតនិងចំកណ្ដាលទ្រូង1កំបិតទៀត TVE បានឲ្យដឹងបន្ថែមថាជនសង្ស័យទី4ត្រូវបាននគរបាលឃាត់ខ្លួនម្នាក់ទៀតកាលពីថ្ងៃប្រហោះប៉ុន្តែមូលហេតុនៃការប៉ុនប៉ងធ្វើមនុស្សឃាតនេះនៅមិនទាន់ដឹងច្បាស់នៅឡើយទេខណៈនគរបាលនៅតែបន្តស៊ើបអង្កេតលើករណីនេះប៉ុន្តែបើតាមដំណឹងបឋមដែលគេទទួលបានតាមរយៈកាមេរ៉ាសុវត្ថិភាពបានបង្ហាញថាឪពុករបស់ Lamine Yamal បានទាស់សម្ដីគ្នាយ៉ាងខ្លាំងជាមួយមនុស្សប៉ុន្មានអ្នកនៅក្នុងសង្កាត់រកាហ្វុងដារហូតឈានទៅដល់ការវាយតប់គ្នាថែមទៀតប៉ុន្តែបាននគរបាលមូលដ្ឋានចុះទៅឃាត់ទាន់រួចក៏បំបែកគ្នាយ៉ាងណាក៏ដោយ
Reuters នៅមិនទាន់អាចបញ្ជាក់ឲ្យលម្អិតបានដល់ឡើយទេដោយសាររឿងនេះកំពុងស្ថិតនៅក្នុងការស៊ើបអង្កេតបន្ថែមទៀតសិន។